លោកបបាក់ណាស់ធ្ងន់ផងក្តៅផងហត់ផងចុះម្ដាយរបស់យើងដែលគាត់ពោពោះរយៈកាលជាង9ខែដែលយើងស៊ូទេម៉ែម៉ែពោកូន9ខែម៉ែធ្ងន់ទេម៉ែពោកូន9ខែម៉ែឈឺទេយើងមិនដែលយកសំណួរនេះទៅស៊ូគាត់សំបីតែមួយម៉ាត់មិនត្រឹមតែប៉ុណ្ណោះទៀតនៅពេលដែលថ្ងៃម៉ែប្រសូតកូនតើម៉ែពិបាកទេម៉ែគូអាសូរចិត្តអាណិតម៉ែអស់9ខែម៉ែពោបទេស៊ូទ្រាំចាញ់គោញោឡាតឡាយអាស្រ័យបុត្រម្លឹងហើយម៉ែនៅនឹកស្រឡាញ់លំបាកម្ដេចមិញអត់បើកគិតទន្ទឹងឲ្យតែខែមកចិត្តចិត្តប៉ិតចង់ឃើញប៉ិតពិសីពេលឆ្លងទន្លេម៉ៃឈឺណាស់ឈឺក្រៃឈឺក្រាស់ពោះឧបមីស្ទើរផុតជីវិតចាក់លោកីអាស្រ័យមច្ចរិញមករងចាំបើម៉ែបានឆ្លងផុតវាលធំម៉ែស្ដាប់កូនយំម៉ែចំណាំសំឡេងកូនតូចដូចបណ្ដាំសះសាំទ្រូងម៉ែឲ្យឡែកប៉ិតម៉ែចិញ្ចឹមកូនម៉ែថ្នាក់ថ្នមបំពេបីបំឡំប្រណិតឆ្លងកាត់ដំណក់នៃលោហិតផ្ដិតដោយអារ៉ាដោយថ្លាស្អាតតែយើងមានដឹងទេម៉ែយកជីវិតរបស់គាត់ទៅបដូរដើម្បីបានជីវិតយើងមិននឹកស្មានថាជីវិតរបស់យើងដែលម៉ែយកទៅបដូរមិននឹកស្មានថាជីវិតដែលម៉ែខំបដូរជីវិតដើម្បីបានយើងទីបំផុតយើងមិនត្រឹមឲ្យសុខគាត់ឲ្យទុកគាត់ជានិច្ចនៃឬកូនល្អនោះកើតមកយំម៉ែឈឺបបាក់បែរទៅជាសប្បាយចិត្តរីករាយនៅពេលដែលបានឃើញភ័ក្រកូនរបស់ខ្លួនឯងជប់ចាប់មើល
្រង់អូទ្រូងម៉ែទ្ងួយទ្ងោត្រោបំរាំងអបសាំងសែនធំมันทลบปรอดเตียงมาปรังยอกชนะเงยอายรู้จีធំបន្តិចបែបរៀងរឹងកូនខ្លះទៅតឹងអាងជាដូនម៉ែខឹងអន់ចិត្តមុខស្រពូនវាកូនរួចគិតអាណិតក្រោយតើកូនមានដឹងទេនៅពេលដែលកូនធ្វើឲ្យម៉ែខឹងម្ដងម្ដងម៉ែខឹងកូនណាម៉ែក៏បានស្ទុះទៅវាយកូនប៉ុន្តែកូនមានដឹងពីទឹកចិត្តរបស់ម៉ែតើម៉ែចង់វាយកូនទេតើម៉ែវាយបងកូនបំណងអីតើកូនមានដឹងទេក្រោយពីម៉ែវាយកូនហើយម៉ែបង្ហូរទឹកភ្នែកមិននឹកស្មានតើខ្លួនឯងទៅវាយកូនមិននឹកខ្លួនឯងទៅស្ដីបន្ទោសថាឲ្យកូនមិននឹកស្មានដល់ខ្លួនឯងទៅបន្ទោសបង្អាបកូនន ៅក្នុងចិត្តរបស់ម៉ែគឺចង់ឃើញកូនរបស់ម៉ែល្អចង់ឃើញកូនរបស់ម៉ែឆ្លាតចង់ឃើញកូនរបស់ម៉ែមិនមិត្តភ័ក្ដិរាប់អាននិងចង់ឃើញកូនរបស់ម៉ែជាមនុស្សស្លៀកពាក់ល្អចង់ឃើញកូនរបស់ម៉ែជាមនុស្សដែលមានតម្លៃនៅក្នុងសង្គមតើកូនមានដឹងទេដូច្នេះពេលវេលាតិចណាស់ដែលយើងបានគិតអំពីសុខទុក្ខរបស់គាត់ហើយក៏ជាពេលវេលាតិចណាស់ដែលយើងបានផ្ដល់សេចក្តីសុខឲ្យគាត់អ្វីដែលយើងបានអប់រំចិត្តខ្លួនឯងនៅក្នុងការដឹងគុណរបស់គាត់ដែលគាត់បានផ្ដល់និងធ្វើសេចក្តីល្អឲ្យយើងនេះគឺតិចណាស់ទឹកភ្នែកដែលប្អូនហូរបន្តិចបន្តួចប៉ុណ្ណេះមិនជាការច្រើនឡើយគ្រាន់តែរឿងគាត់បញ្ជូនមករៀនគាត់មកយកមិនទាន់ពេលយ៉ាងស្ដីបន្ទោសថាមិនចង់យកយើងមិនត្រឹមតែប៉ុណ្ណោះគ្រាន់តែគាត់ដាំស្លោមិនឆ្ងាញ់យ៉ាងស្ដីបន្ទោសថាឲ្យគាត់ទៀតថ្ងៃខួបកំណើតកូនកូនចាំយ៉ាងច្បាស់ចង់ឲ្យម៉ែពុកទិញយ៉ាងនេះយ៉ាងនោះដើម្បីឲ្យកូនតម្រូវចិត្តកូនដែលកូនចង់បានតើកូនមានដឹងទេក
កំឡុងញើសឈាមដែលគាត់ខំប្រឹងប្រែងស្វែងរកមកដើម្បីកូនតែកូនមើលអត់ឃើញមិនត្រឹមតែប៉ុណ្ណោះកូនស្ដីបន្ទោសថាធ្វើជាម៉ែធ្វើជាឪរបស់គេគ្រាន់តែរបស់ប៉ុណ្ណឹងដើម្បីសម្រាប់កូនធ្វើមិនបានផងយើងដឹងទេនៅពេលដែលយើងធ្វើជាឪពុកធ្វើជាម្ដាយរបស់គេទើបយើងដឹងអ្នកខ្លះម្ដាយត្រូវឪពុកលាលែងលះអ្នកខ្លះត្រូវម្ដាយស្លាប់ចោលអ្នកខ្លះត្រូវឪពុកស្លាប់ចោលអ្នកខ្លះត្រូវបានម្ដាយជាស្ត្រីមេម៉ាយប្រឹងណាស់ធ្វើការងារទាំងយប់ទាំងថ្ងៃពេលកូនកើតមកម៉ែសប្បាយទោះអត់ប្រាក់ចាយមិនចេញស្ដីស៊ីឈ្នួលធ្វើការប្រឹងរែងដីលំបាកម្ដេចក្ដីអត់ធានធ្ងោយកដៃជូតញើសដែលវាហោពេលនឹកដល់កូនចិត្តទន់ទោញើសហោមិនស្មើចិត្តស្រឡាញ់មានគេសួរថាខំធ្វើអ្វីម្លេះថ្ងៃក្ដៅសឹងឆេះមិនចេះចាញ់ម៉ែឆ្លើយប្រាប់ថាព្រោះកូនសម្លាញ់គិតកាញ់រកប្រាក់កុំចង់ឡើយធ្វើម្ដេចកូនខ្ញុំកំព្រាអើតាំងតែពីនៅក្នុងពោះម៉ែខ្ញុំប្រឹងចិញ្ចឹមបីបាច់ថែរហូតដល់តែឥឡូវនេះតែយើងដឹងទេពីភាពលំបាករបស់គាត់មិនត្រឹមតែប៉ុណ្ណោះម៉ែដាស់តឿនម៉ែនិយាយរាល់ថ្ងៃតកូនវាចាក់គ្រឿងញៀននៅផ្ទះមិនប្រព្រឹត្តមកដល់សាលារៀនហើយប្រព្រឹត្តទៀតកូនកុំដើរលេងមករៀនតាំងពីព្រឹកយប់ប្រលប់បានដល់ផ្ទះកូនប្រឹងប្រែងសិក្សារៀនសូត្រមកឲ្យផុតតែពីផ្ទះនេះឬកូនល្អជាចំណងដៃរបស់ឪពុកម្ដាយនោះចំណែកកូនប្រុសក៏ដូចគ្នាកុំធ្វើរឹកពៀមនុស្សបាតផ្សាបកគលខ្លួនឲ្យស្រីស្រាលរោគប្រាច់សង្ខារចោលម៉ែឪកូនស្រីដូចគ្នាម៉ែឪចិញ្ចឹម4 10 20ឆ្នាំកូនធ្វើបាបកម្មគេអាស្រូវរត់ចេញពីផ្ទះបាត់ភ្លៀងទៅតើឲ្យម៉ែឪនៅសល់អ្វីដល់14កុម្ភៈចិត្តដល់ហើយភ្លើតភ្លើនឬការបន្ទោធ្វើមើលតែម្ដាយបានផ្កាចិត្តកូនខ្មែរទីបំផុតទទួលយកវប្បធម៌បរទេសទាំងអត់ដឹងខ្លួនខ្វះណាស់ឬថ្ងៃស្រឡាញ់នោះគឺជាថ្ងៃដែលយើងគោរពគាត់ឲ្យតម្លៃគាត់ដឹងគុណគាត់បូជាគាត់អានេះទៅប្រើប៉ុន្តែយើងមិនបានយកថ្ងៃនោះជាថ្ងៃល្អសម្រាប់គាត់វាទៅជាយកថ្ងៃនោះគឺជាថ្ងៃដែលយើងធ្វើបាបគាត់ប្រោនសេចក្តីទុកឲ្យគាត់មិនឲ្យគាត់សប្បាយចិត្តមិនឲ្យគាត់រីករាយដូច្នេះក្នុងនាមយើងដែលជាកូនរបស់លោកឪពុកអ្នកម្ដាយនោះតើអើយប្រាក់កូនឲ្យធ្វើល្អស្លៀកពាក់សគឺចិត្តស្មោះប្រដៅអត់មានខ្ចោះដោយគេច្រោះយកទឹកថ្លាអប់រំក្រៅរំលឹកទោះល្ងាចព្រឹកម៉ែឪទេសនាប្រាប់ឲ្យកូនឧស្សាហ៍ធ្វើកិច្ចការជាកល្យាណសុចរិតថ្លៃជាងពេជ្រកុំបំភ្លេចចោលខ្លួនប្រាណមនុស្សថ្លៃពុនប្រមាណកុំចោលប្រាណដោយយកប្រាក់ចៅប្រាណស្មើលោកខ្លួនម៉ែឪពូផ្ទួនឲ្យបច្ចៈមនុស្សយើងថ្លៃជាងប្រាក់ត្រូវទុកដាក់ខ្លួនឲ្យល្អឃើញទេយើងរក្សាតម្លៃជីវិតរបស់យើងដែលជាកូនសូមឲ្យថ្លៃជាងប្រាក់
កុំឲ្យប្រាក់វាអស់ទាយយើងកុំឲ្យអបាយមុខវាអស់ទាយយើងជាពិសេសនោះគឺយើងធ្វើកូនផ្ដោក្តីសង្ឃឹមឲ្យគ្រួសារនេះដែលជាអ្វីដែលលោកឪពុកអ្នកម្ដាយចង់បានពីយើងទៀនប្រាក់ពីម៉ែមករៀនម៉ែឲ្យត្រឹម 5,000 ថាតិចណាស់មកព្រឹកចុះម្ដាយរបស់យើងមកព្រឹកគាត់ចាយគ្រប់ 5,000 ទេហើយ 5,000 ដែលគាត់បានតើគាត់លំបាកប៉ុណ្ណាមានដឹងទេអាត្មានេះកំពុងតែនៅក្នុងផ្សារតថ្លៃជាមួយគេថាដើម្បីអីថាដើម្បីគ្រប់គងនឹងចិញ្ចឹមគ្រួសារដើម្បីកូនតើកូនមានដឹងទេកូនឥឡូវតែសบายភ្លេចគិតអ្វីទាំងអស់អូនបាត់លូនមកគឺកូនចង់បានរបស់ដែលមានតម្លៃ
từ một tô mọc sở là mình mê mai bạc ý xe tê phần tay trong ai khôn được ọc kia kết hơi bị cha bằng ai phần ọc kia thà tăng mật hệ ở ọc khôn thì miền xong thầy đã sắp xa với khôn thế tăng mật hệ ở ọc khôn thì miền tuột dưỡng trao trạc với khôn thế tăng mật hệ ở ọc khôn thì miền xung liệt vẻ sĩ vẻ với khôn thế tăng mật ở ọc khôn thì miền mật thẻ ở bọc khôn kịp ơi khôn đã được đi hai bọc khôn mình bán kịch khôn nơi tịch ti mà sốc chật tay ơi cho khôn bán thịt chìa cục sốc chật chư ơi cho khôn bán sốc mà sốc chật ốc ơi cho khôn bán chai cục sọc chất xếp xâm lê phương tẹp thêm chá áo ta con bán xếp tẹp là ồ mặt trăm tẹp con nông nơi bê đầy gọt phát mươi dù bạc con ngã cả nơi nơi bê đầy tâm thả con được bóng luôn điên của cái chá là con trên môi mục mai ồ mà nó út bạc nẹ phong mà chăm dù mày nơi dàng nam mình kết phu mình thua cùng vào đại quan côn nếu chỉ ca bằng hai nhung pin xịt đây sao lại nhờ bóc cắp chụp quân côn tấn côn tấn thế ngày nay cả đời mẹ ta thương côn chỉ nên cục tam côn đầu hôn để chia được bóc côn đại sát con đại sát hai cháu sắp nên lưỡi đây chỉ đẹp hơn tam lúc ở cục đẹp lại là bọc luôn đúng cất một tịnh tới tao thầm mang đi con của bông phở ấy tập thầm mê để dân sọc còn nên vừa ấp thầm mang đến dịch ấy sẽ lại cái con bên ok hay bởi dân chung thay đi mà ấp ai cái dân chung mà toàn thế tức ấy dịch ấy sẽ lại để dân chung án á sẽ lại con ấy vì ấp xa mà thì ở đây sẽ là người tập nghiệp và đại khá sốc chết đây cũng lao cơ từ lúc và đại khá sốc chết đây cũng khuôn như từ lúc ở cục khá sốc chết hút mà tốt tốt ở cục khá sốc chết tất vô cần ly còn hờ kì cái dân này tâm nghiệp hiếp của bạn là bằng quạt thế riêng cho ra mình thả riêng mùi mốc sắc có đó để chúng ta thả riêng như lục bạc và hà càng nghe một tên của tôi nhận nồng tiền sau đây của tôi một tên áng rốt trên biển tiền nếu rất câu lõ đẹp và to vô quạt đó áng rốt tờ nít áng rốt tờ nô về trang rút ba kỳ tiên tục ở này tục ở khu tất này ngày na vẫn vinh nhớ
sum kon wa vin rok miet da dai ជាដោយចេតនាគោរពមេត្តាដល់ឥឡូវដើមហេតុមកពីកូនគប់ពេល
រឿងរ៉ាវរោរៀលបណ្ដាលទៅជាអកតញ្ញូដើរខុសផ្លូវបណ្ដឹងគុណម៉ែឪនៃអាត្មាគិតតែយកចិត្តមិត្តសម្លាញ់ស៊ីចុកឆ្ងាញ់ឆ្ងាញ់ឈ្ងុយពិសាកំហុកទាប្រាក់ពីមេដាទៅទិញបាយស្រាចែកភឿនផឹកស៊ីឆ្អែតកាលណាបាត់ពីផ្ទះទុកឲ្យម៉ែចាស់រែកដំទឹកពោះអស់ដើមបាយរាល់ល្ងាចព្រឹកឯកូនវារឹកលើសចវាយខុសត្រូវម៉ែឪស្ដីប្រដៅកូនតាំងមូលម៉ៅក្ដៅក្ហាយកំហុកកំហែងទៅរកពុកម្ដាយមិនខ្ចីស៊ីបាយឲ្យតត់ចានឆ្នាំងទៀតនេះឬកូនដែលគាត់ចង់បាននោះនេះឬកូនល្អដែលគាត់បានបង្កើតមកនោះនេះឬកូនជាអ្នកបន្តវង្សត្រកូលនោះក្រោយពីយើងបានស្ដាប់សូមឲ្យការស្ដាប់របស់យើងនេះជាការស្ដាប់ហើយយកទៅពិចារណាជាការស្ដាប់ហើយរៀបចំជីវិតរបស់យើងឲ្យល្អប្រសើរជាការស្ដាប់ហើយបណ្ដោះនៅសីលធម៌ការរស់នៅរបស់យើងឲ្យល្អតាមចិត្តហើយបានគុំទៅតាមអណិតម៉ែម៉ែថៃគុំម៉ែគាត់នៅផ្ទះរស់លួយឲ្យកូនចាយមកទៀតខ្លួនម៉ែគាត់ឈឺអត់ដែរប្រាប់កូនមកទៀតខ្លួនហើយកូនក៏អត់ដឹងថាម៉ែឈឺដែរមកទៀតខ្លួនម៉ែសុខចិត្តអត់ដើម្បីរកកូនរកលុយកូនមករៀនរងឯងយកមកតែយកមកទៅទៅកាន់មីក្រូនិយាយទៅនិយាយមានអីចង់និយាយប្រាប់ម៉ែទៅកាន់មីក្រូនិយាយខ្លួនឯងកូននិយាយអស់ពីចិត្តទៅកុំលាក់នៅក្នុងចិត្តយកមកទៅខ្ញុំចង់និយាយទៅម៉ែខ្ញុំចង់សុំទោសម៉ែរឿងនេះគ្រប់យ៉ាងដែលកូនធ្វើខុសទៅលើម៉ែទៅអើម៉ែអភ័យទោសកូនផងមិនចិត្តខ្ញុំមិនចិត្តខ្ញុំចាប់ប៉ាប៉ាស្នាប់ប៉ាទៅហ៎ប៉ាស្នាប់ប៉ាទៅឥឡូវកូនម៉ែចង់ជូនពរប៉ាទេមកមកងើបងើបខ្លាំងកុំផ្លែលោកអត់មិនធ្វើអីម៉ាក់ញឹមនៅតែឯងទៅម៉ាក់ញឹមជួយកាលម៉ាក់មកនេះកុំឲ្យបងទៅញ៉ឹងទៅញឹមនៅម៉ាក់ញឹមម៉ាក់មកនេះញឹមមិនចង់ឲ្យយាយប្រាប់ម៉ាក់ញឹមចង់ញឹមស្រីម៉ាក់ញឹមជួយអញ្ចឹងខ្ញុំមកញឹមអត់ដឹងថាមានពីណាមកម៉ាក់ញឹមអត់ដឹងថាមានពីណាគេជួយការងារគាត់មកគាត់ឲ្យលៃជួយហើយមានអីចង់ជូនពរគាត់ទេចង់ឲ្យគាត់ឆាប់ជាណាគុណណាមកតាមអោបតាមពពកពពួរព្រោះរតនៈវិសុទ្ធថាពុទ្ធិដល់កន្លះហើយហើយបានមានបរិយាយកថានេះពុទ្ធិមាននៃពពកសម្រាប់ដល់តាមចាស់អូនអូន
ការផ្កណះអ្វីៗទាំងឡាយដែលក្នុងត្រូវតែមានទៅការទទួលនៃការអប់រំហើយសូមបងប្អូនជំរុញអិរិយាបថបន្តិចយើងនៅមានពេលវេលាក្រេបជំជក់នៅតម្លៃជាច្រើនទៀតជាបន្តសូមអញ្ជើញញោមស្រីនៅកាលាដើម្បីលើកឡើងនៅជំនួសការតាមហេតុអ្វីតាមជាមនុស្សចាំអាចត្រូវមានការអប់រំសូមអញ្ជើញខ្ញុំធម្មយាខ្ញុំបកអរណាសូមនមស្ការថ្វាយបង្គំព្រះគ្រូសត្យាកត្យាសាវេរៈដែលជាព្រះសមុទ្រខេត្តអពងចាមនិងសូមនមស្ការថ្វាយបង្គំព្រះថេរៈមីថេរៈគ្រប់ឋានានុក្រមដែលមានវត្តមាននៅក្នុងសាលាអសីហនុនៅថ្ងៃនេះសូមជម្រាបសួរលោកគ្រូអ្នកគ្រូហើយនិងកូនបរិស័ទដែលជាមេត្តាបណ្ដាទាំងអស់ហើយជាពិសេសទៀតគឺសាសនាសិទ្ធិអស់ដែលបានមកចូលរួមស្ដាប់នៃការបង្ហាត់រៀនរបស់ព្រះអង្គគ្រូដែលជាសមាជិកនៃសមាគមផលកិច្ចកម្ពុជាហើយថ្ងៃនេះខ្ញុំបកឋានាខ្ញុំមានយេយោដោយព្រះអង្គគ្រូវៃវរិយៈអញ្ញោបច្ចេកអញ្ញោសាសនាបានអញ្ជើញដោយក្រុមគណៈមកចូលរួមដើម្បីផ្ដល់អរាជក្នុងការសិក្សាផ្លាស់ដល់សិស្សានុសិស្សនៅក្នុងវិទ្យាល័យនេះអាចស្ងាត់កំពេញបានទេបន្ទាប់ពីបានស្ងាត់ក៏អង្គគ្រូថាសុខេបង្រៀនអប់រំអំពីការគោរពមាតាបិតានិងគុណរបស់មាតាបិតាទៅអ្នកទាំងអស់គ្នាដឹងដឹងបំណងអ្នកទាំងអស់គ្នាត្រូវដឹងគុណទីរបស់ខ្លួនដែរយើងជាសិស្សានុសិស្សមកពីទីរបស់យើងគឺសិក្សាទាំងអស់គ្នាចេះភាសាអង់គ្លេសដែរទេ So what is education? Education is the process of facilitating learningគឺជាការសិក្សាគឺជាដំណើរមួយដើម្បីរកការងារស្រួលនៅក្នុងការរៀនសូត្រហើយក៏ជា acquisition of knowledge គឺជាការទទួលក្នុងការនៅចំណេះវិជ្ជា skill ដែលជា skill អូខេទទួលបាននៅ skill គឺភាពជំនាញសួរថា what is education តើការសិក្សាជាអ្វី education is the process of facilitating learning គឺជាដំណើរការនៃការងាយស្រួលនៅក្នុងការសិក្សារៀនសូត្រហើយឬក៏ជា acquisition of knowledge គឺជាការទទួលបានយកបាននៅចម្រេះវិជ្ជាហើយក៏ជា skill
គឺជាភាពជាអាជីពមួយការសិក្សាធ្វើឲ្យយើងមាន value គឺតម្លៃរបស់សិស្សហើយក៏មាន belief ដឹងពាក្យ belief ថាម៉េចទេរូបវិជាស្គាល់ទេគឺ Faraday យើងរៀន physics law the Faraday ដូច្នេះលោក Faraday ជាអ្នកបង្កើតជាអ្នករកឃើញខាងគីមីហើយនឹង physics he is a chemist and physicist នៅទៀតក្រោយមកទៀតយើងមាន Leonardo da Vinci អ្នកទាំងអស់គ្នាបានធ្លាប់ឮហើយ Leonardo da Vinci គឺជាអ្នកជាវិស្វករផងជាអ្នកវិទ្យាសាស្ត្រផងជាមាតេម៉ាទីសៀនផងបានសេចក្តីថាការដែលយើងសិក្សាស្រាវជ្រាវខ្លួនឯងជាច្រើនធ្វើឲ្យយើងទៅជាមនុស្សពិសេសនៅក្នុងពិភពលោកដែលធ្វើឲ្យគេស្គាល់ប៉ុន្តែអ្នកទាំងអស់នោះគ្រាន់តែជាអ្នកបង្កើតឲ្យយើងសិក្សាតមកទៀតនៅម្នាក់ទៀតដែលជាវីរៈបុរសហើយដែលសិក្សាស្រាវជ្រាវរកឃើញខ្លួនឯងដែរគឺព្រះសម្មាសម្ពុទ្ធដែលលោកបដិវត្តិរកឃើញព្រះធម៌ឲ្យយើងសិក្សារៀនសូត្រសប្តាហ៍ថ្ងៃនេះដោយពេលវេលាខ្លីឥឡូវខ្ញុំសូមនិយាយបន្តិចថាហេតុអ្វីបានជាយើងនាំគ្នាសិក្សារៀនសូត្រ Why we need educationសិក្សារៀនសូត្រ bring you the value to individual យល់ទេ value to individual គឺឲ្យតម្លៃមកដល់ខ្លួនយើងកាលណាយើងមានតម្រិះវិជ្ជាយើងមានតម្លៃយើងមានតម្លៃយើងមិនចាំបាច់ឲ្យគេអួតពីយើងទេយើងមានមោទនភាពខ្លួនឯងទៅដល់កន្លែងណាយើងចេះយើងមានតម្រិះយើងអាចធ្វើការបានហើយការសិក្សានឹងគឺជា potential of positivity influence the student to the personal development ការសិក្សាគឺជួយអប់រំខ្លួនយើងឲ្យមានចរិយាមារយាទល្អការសិក្សាធ្វើឲ្យយើងមានអត្តសញ្ញាណការសិក្សាធ្វើឲ្យយើងជាមនុស្សមានសេរីភាព promotingautonomy ស្វ័យភាពឬក៏សេរីប្រទេសនៅក្នុងពិភពលោកគេស្គាល់ខ្មែរដោយសារអង្គរវត្តអង្គរវត្តគឺជាវប្បធម៌របស់ជាតិយើងហើយគេស្គាល់ប្រទេសយើងគឺជាប្រទេសដែលកាន់ព្រះពុទ្ធសាសនាថេរវាទដូច្នេះអ្វីដែលខ្ញុំនិយាយគឺនិយាយឲ្យទាំងអស់គ្នាយល់ហើយបន្ទាប់ពីយើងបានយំរួចហើយដឹងកំហុសរួចហើយយើងព្យាយាមយល់យើងព្យាយាមខំប្រឹងធ្វើខ្លួនយើងពង្រឹងខ្លួនយើងឲ្យជាបុគ្គលល្អពលរដ្ឋល្អសម្រាប់ប្រទេសជាតិយើងហើយសន្យាថានឹងធ្វើទេឬមួយគ្រាន់តែស្ដាប់លោកម្ចាស់ឆាប់សេចក្ដីហើយគិតតែពីយំយល់ទេ
យល់មុខនេតិរបស់យើងជាសះទេយល់ករណីឯកិច្ចដែលយើងត្រូវធ្វើឲ្យឪពុកម្ដាយសប្បាយចិត្តទេដូច្នេះថ្ងៃទី14នេះត្រូវតែពិចារណានៅក្នុងទីវានៃសេចក្តីស្រឡាញ់ហ្នឹងតើយើងត្រូវធ្វើអ្វីខ្លះទីវានៃសេចក្តីស្រឡាញ់បើយើងនិយាយពីប្រទេសគេវិញថ្ងៃទីវានៃសេចក្តីស្រឡាញ់គឺកូនប្រុសស្រីទៅបំរើឪពុកម្ដាយអ្នកខ្លះបោសផ្ទះអ្នកខ្លះជូតផ្ទះអ្នកខ្លះធ្វើកិច្ចការឲ្យឪពុកម្ដាយនោះហើយគឺជាថ្ងៃទីវានៃសេចក្តីស្រឡាញ់របស់កូនក្មេងសិស្សនិស្សិតនៅសហរដ្ឋអាមេរិកភាគច្រើនហើយនៅទីបញ្ចប់នាងខ្ញុំបកករណាសូមប្រគេនពរសូមជូនពរពុទ្ធបរិស័ទទាំងអស់ហើយជាពិសេសសិស្សានុសិស្សទាំងអស់ដែលបានមកចូលរួមស្ដាប់នៅក្នុងពេលនេះសូមបានទទួលនៅពុទ្ធពរទាំង9ប្រការគឺអាយុវណ្ណៈសុខៈពលៈហើយសូមទាំងអស់គ្នាខំសិក្សារៀនសូត្រហើយឲ្យមានប្រាជ្ញាវាងវៃទាំងអស់គ្នាយើងយល់យើងមិនមែនយំទេឈប់យំណាហើយខំយល់ខំសិក្សាខំបដិបត្តិសូមអរគុណអរគុណបាទតែ7នាទីទៀតអីលោកមានណាហ៎ហើយយើងគិតមើលលោកគាត់ចង្ហាន់មក2ដបហើយលោកគាត់ទូទៅបងបងតែយើងគាត់ចង្ហាន់មកណាដែរហ៎គាត់មកណាណាណាយើងអត់មានមកផុកទេតូចផ្លែបងខ្លួនបងចាំបន្តិចអូនណា7នាទីទៀតដល់ហើយហើយមិនអូមកជាតាមកសារិកាអានលោកឡើងអត់ចាប់អីខ្លះខ្វាយទូវិហិតអ៊ីនភេសិនគាត់ទូអមែនអេចម្លើយគាត់បោះត្រៃអូនប្រាប់តាមអត់អូនតែស្ដាប់ប្រកបយុបានតែអូនតែមិនស្ដាប់ប្រកបវាអត់ហើយឥឡូវនេះសូមពេលបងអូន7នាទីទៀតបានទេបានណាប្រសិនបើបានហើយសូមស្ងាត់ពីព្រោះចាស់គ្រូវេជ្ជបញ្ញោសានវិជាអង្គជាប្រធានសមាគមផលិតកម្មកម្ពុជាអង្គបានលះបង់ពេលវេលាដ៏មានតម្លៃហើយយកមិននឹងអាពាធនយោបាយទល់ភ្លឺនៅក្នុងតុកតឹងរហូតតាមបទប្រើមកអោម៉ោង4មកចេញមកតតែដល់ពេលវិញ្ញាណមិនឮដល់សាកទឹកខោដល់ពេលសាកទឹកខោទៅក្រោយពីសាកនៅក្នុងទឹករហូតដល់មានព្រឹកនោះអញ្ចឹងព្រះអង្គទោះបីជាអាសៀតក៏ដឹងហើយព្រះអង្គលះបង់ពេលវេលាកម្លាំងកាយចិត្តនិមន្តមកអញ្ចឹងបងប្អូនគ្រប់គ្រងទាំងអស់ចាំស្ដាប់មើលថាតើអូនណាអឺបើបាត់គ្នាបានណាចាំមើលតើតើព្រះអង្គលះពេលវេលាមុនមកបានអ្វីខ្លះយកមកចែកឲ្យបងប្អូនបងប្អូនចំណុចចុងក្រោយដល់ម៉ោងចុងក្រោយហើយអញ្ចឹងសូមទីងនៅសោតាតាតើចាស់គ្រូខំប្រឹងទាំងប្រដាប់ទទួលទាំងអាភិធនិមន្តមកជួបបងប្អូននៅក្នុងពេលនេះតើព្រះអង្គគ្រូនាំអីយកមកជួបបងប្អូនអញ្ចឹងសូមក្រោមកបទានទីឯងបងណាសូមផ្ញើទាំងអស់គ្នាអនុមោទនាគ្រប់កណ្ដាលព្រះអង្គគ្រូគ្រប់ព្រះអង្គប្រានពុញញាតិញោមពុទ្ធបរិស័ទលោកគ្រូអ្នកគ្រូសាសានុសិស្សទាំងអស់ណាសុំពេលវេលាតែប្រមាណជា
5ទៅ7នាទីឯបងដោយសារនៅទីនេះបងប្អូនសុទ្ធតែជាសាសានុសិស្សការដើរទៅក្រោយទៅដោយសារមានកម្មវិធីតាំងពីព្រឹកមកនិយាយអប់រំពីគុណូបការៈរបស់មាតាបិតាឬក៏គុណប្រយោជន៍នៃការសិក្សាហើយអាត្មាមានការចែករំលែកបន្តិចបន្តួចការដឹងគុណនៅក្នុងធម៌គឺជាប្រភេទនៃបញ្ញាដូច្នេះមនុស្សដែលអាចដឹងគុណបានភាគច្រើនគឺនៅលើមនុស្សអ្នករៀនសូត្របានចេះដឹងអញ្ចឹងដើម្បីទទួលបាននៅចំណេះដឹងពិតប្រកបថ្មប្រាប់កន្លឹះបងប្អូនទៅបន្តិចទេងាយចាំការសិក្សាដើម្បីទទួលបានជោគជ័យនៃការសិក្សាអេកធីភាសិនគឺ psychology 80% នៃការជោគជ័យរបស់បងប្អូនគឺមកពីកម្លាំងចិត្តខ្លួនឯងជំនឿជឿជាក់នៅក្នុងចិត្តមានពីរប្រភេទមួយហៅថា empowering belief empowering belief មានន័យថាការធ្វើឲ្យជំនឿជឿជាក់ខ្លួនឯងមានកម្លាំងដោយមិនមើលងាយសមត្ថភាពខ្លួនឯងក្នុងក្របខណ្ឌណានីមួយឧទាហរណ៍ថាមកពីខ្ញុំមិនឆ្លាតឬក៏មកពីខ្ញុំខ្វះខាតឬក៏ពូជខ្ញុំគ្មានអ្នករៀនពូកែនឹងគេដែលសន្សំការជឿជាក់ឬក៏ជំនឿដែលធ្វើឲ្យផ្លូវចិត្តរបស់យើងខ្សោយបែបនេះហៅថា limiting belief មនុស្សដែលច្រើនត្រូវបានជំនឿដែលជាអវិជ្ជមាននឹងធ្វើឲ្យធម្មពលខួរក្បាលរបស់ខ្លួនឯងនឹងចុះខ្សោយlimiting limit មកពីពាក្យថា limit វាមានកំណត់ limiting belief always weaken your power អាចជំនឿដែលគិតថាខ្ញុំមិនកើតទេព្រោះហេតុតែនេះព្រោះហេតុតែនោះនឹងតែងតែធ្វើឲ្យធម្មពលនៃប្រាជ្ញាស្មារតីរបស់យើងនឹងចុះខ្សោយដើម្បីរៀនសូត្រទទួលបានចេះដឹងអត់មានលេសឯង no excuse អត់មានលេសឯងដោយសារតែយ៉ាងនេះដោយសារតែយ៉ាងនោះចំណេះដឹងពិតប្រកបសាលាគ្រាន់តែជាមូលដ្ឋានដែលផ្ដល់ចំណេះដឹងជាទូទៅប៉ុណ្ណោះប៉ុន្តែចំណេះពិតគឺអាស្រ័យទៅលើសម័យខ្លួនអ្នករៀបចំពេលវេលាដើម្បីសិក្សានៅផ្ទះដូច្នេះដោយពាក្យមួយនិយាយថាការសិក្សារៀនសូត្រមិនសំខាន់ថា
ឆ្លាតឬមិនឆ្លាតទេក្រឬមានចាស់ឬក្មេងឯងសំខាន់តើចង់ចេះអត់ដូច្នេះការដាក់ទិសដៅរបស់ខ្លួនឯងគឺជារឿងសំខាន់ភាពជោគជ័យរបស់មនុស្សមានកត្តាផ្សេងៗគ្នានៅខ្មែរយើងអាត្មាឃើញថាធនធានរបស់ប្រជាពលរដ្ឋយើងត្រូវបានបិទទុកនៅក្នុងប្រអប់ដ៏ខ្មៅងងឹតឧទាហរណ៍ថារៀនឲ្យតែអាយុ20ជាងឬក៏30ជាងអីហ្នឹងលោតែមិនបានជាប់បាក់ដុំអីហ្នឹងឈប់រៀនណាស់ស្រុកគេបងប្អូនអ្នកខ្លះទៅតែទទួលសញ្ញាបត្របណ្ឌិតអាយុ70ថ្ងៃមុនអាត្មាទៅចម្រើនបជនបណ្ឌិតម្នាក់ខ្មែរយើងនឹងបណ្ឌិតថោងថែគាត់ទៅតែបញ្ចប់សញ្ញាបត្របណ្ឌិតនឹងអាយុ70ហើយចម្រើនបជន80ហើយគាត់នឹងទៅរៀនយកបណ្ឌិតមួយទៀត psychology គាត់ទៅរៀនម្ដងទៀតទៅរៀនមួយចៅគាត់ហ្នឹងហើយ shyness is the biggest enemy for all learner ភាពខ្មាស់អៀនគឺជាសត្រូវដ៏ធំបំផុតនៃអ្នកសិក្សាឧទាហរណ៍រៀនភាសាអង់គ្លេសរៀនភាសាអង់គ្លេសអាគិតថាខ្មែរយើងចំណាយខួរក្បាលច្រើនតែអត់ចេះអ្នកខ្លះសួរថារៀនអង់គ្លេសប្រហែលឆ្នាំហើយប្រហែលឆ្នាំអីខ្លះ5ឆ្នាំ6ឆ្នាំខ្លះ6ឆ្នាំខ្លះ4ទៀត10ឆ្នាំហ្នឹងហើយ10ឆ្នាំលំដាប់ទីប៉ុន្តែភាសាដែលគេចេះនិយាយមានតែ Hello How are you What's your name I love you ហើយខុសពីហ្នឹងហ្នឹងហើយចេះតែអានចេះបកប្រែតែគោលបំណងនៃការសិក្សាភាសាគឺដើម្បីធ្វើ communication ណាខ្មែរយើងនិយាយថាសម្ដីជាឯកលេខជាតោណាគឺនិយាយជាកត្តាសំខាន់បំផុតនឹងចឹងចឹងអ្វីដែលចង់ផ្ដល់ថាមិនចំពោះថាយើងជាអវ័យយើងឆ្លាតឬមិនឆ្លាតយ៉ាងណាទេសំខាន់ចង់ចេះអត់តែប៉ុណ្្នឹងឯងខ្លីប៉ុណ្្នឹងឯងនិទានរឿងមួយបញ្ចប់មានស្ត្រីម្នាក់គាត់ពោះធំប្តីគាត់រត់អាតុកតុកម៉ូតូកង់3ហ្នឹងឯងមិនតាន់មានកង់3កាលហ្នឹងអាលម៉ក់លម៉ក់ម៉ូតូនៅពេលឈឺពោះគាត់ដុបប្រពន្ធគាត់ទៅពេទ្យប្រញាប់ពេទ្យទៅដល់អាជ្រុងពេទ្យហ្នឹងគាត់កាច់ទៅប្រពន្ធហោះដោយសារអាលម៉ក់ហ្នឹងវាផ្អៀងប្រពន្ធហ្នឹងក៏ហោះទៅលើសួនច្បារហើយសួនច្បារវាមានស្មៅក្រាស់ដែរប្រពន្ធហ្នឹងធ្លាក់ឈាមច្រើនមែនទែនហើយទៅពេទ្យគេធ្វើកោសលវិច័យមើលទៅបើមិនវះកាត់អត់មានកម្លាំងកើតកូនទេ
តែបើវះម្ដាយស្លាប់ឥឡូវត្រូវសម្រាប់យើងមួយណាបើទុកស្លាប់ទាំងអស់បើវះស្លាប់ម៉ែវះអត់វះវះទៅបានកូនភ្លោះពីរចំណេញកូនប្រុសចំណេញចំណេញមួយណាហ្នឹងបានពីរហ្នឹងហើយតកូលហ្នឹងក្រីក្រជាទីបំផុតពេលជប៉ុនវះហ្នឹងនៅខ្មែរយើងហ្នឹងឯងអញ្ចឹងគេអាណិតពេតហ្នឹងអាណិតគេយកម្នាក់យកទៅចិញ្ចឹមយកទៅស្រុកជប៉ុនម្នាក់ទៀតឲ្យនៅជាមួយនឹងខ្មែរបងប្អូននៅស្រុកខ្មែរ20ឆ្នាំក្រោយមកជួបគ្នាអ្នកនៅជប៉ុនគេរៀនចប់អានស៊ីញើចេះភាសា2-3 20ឆ្នាំលឿនហ្នឹងបងចប់អានស៊ីញើអឺជាង20ឆ្នាំជិត30ឆ្នាំហ្នឹងហើយហើយដល់តកូនម្នាក់នៅស្រុកខ្មែរគាត់ធ្វើការខ្ពស់ឡើងថ្នោតឥឡូវបើយើងនិយាយអំពីពូជជាមួយគ្នាទេបើយើងគិតថាកើតតាមថ្ងៃតាមខែខ្លះកើតខែនេះមានសិរីសួស្តីតែគាត់កើតតណាល់គ្នាមែនទេឈាមជួដូចគ្នាពូជជាមួយគ្នាឪជាមួយគ្នាម៉ែជាមួយគ្នាប៉ុន្តែវាមិនខុសពីក្របពូជពីរក្របល្អទេមួយក្របយកទៅដាំនៅលើដីដែលល្អមួយទៀតយកទៅដាក់លើថ្មមកពីពូជឬក៏មកពីដាំនឹងចឹងដូច្នេះអត់អាចបន្តពូជបានទេក៏មិនដេញរៀនឆ្លាតមកពីពូជរៀនអន់មកពីគ្រូណានឹងចឹងមនុស្សដែលមានគោលការណ៍ពិតប្រាកដក្នុងជីវិតអត់បន្តនរណាទាំងអស់អត់មានបន្តគេគឺគ្រប់ទីកន្លែងដែលទៅដល់ឃើញផ្លូវសម្រាប់ដើរអញ្ចឹងបានទៅប្រទេសគេប្រទេសអាមេរិកក៏ដោយប្រទេសអូស្ត្រាលីក៏ដោយធនធានធម្មជាតិតែមើលចាញ់ស្រុកខ្មែរយើងឯងប៉ិនគេចេះរៀបឯងដែលហៅថាបដិរូបកន្លែងណាក៏កើតលុយដែរនឹងវិញនិយាយពីធនធានធម្មជាតិបឹងបួរអីចាញ់ខ្មែរយើងអញ្ចឹងបានយើងមិនបាច់បន្ទោសនរណាទេយើងគឺជាមនុស្សម្នាក់ដែលអាចកែប្រែជោគវាសនាខ្លួនឯងផងទាំងជោគវាសនារបស់ប្រទេសជាតិយើងផងនឹងប៉ុណ្ណឹងឯងបើសូមអនុមោទនាសម្រាប់ម្ដាយឪពុកឯងដូចជារំលាយព្រះគុណជួនណាសម្រាប់មាតាបិតាតទួលទោសដែលមានឈ្មោះថាអនន្តរិយកម្មនរកខាំងទុករត់តែលៀនឆ្នាំទទួលខ្ទង់ឈាមពងច្រមខំពំទុកជាជ្រោះជ្រៅល្វឹងល្វើយហើយមិនរួចឡើយពេកនឹងទៅនាងហើយបំបីបំពីទោះជាលំបាកតោកយ៉ាងយ៉ាងណាគួរកុំបំពីមាត្រានឹងព្រាំងឆ្នាំមានៃយើង
ៀតញោមតែចូលចិត្តទាំងប្រុសស្រីញាតញោមតែចូលចិត្តទាំងប្រុសស្រីយុវជនយុវតីតាយាយស្នេហាវត្តមានផ្លែផ្កាទាញបរិស័ទចូលចិត្តវត្តមានផ្លែផ្កាទាញបរិស័ទចូលចិត្តវត្តមានព្រះអង្គជួយស្រោចជួយស្រង់វត្តបានល្អពិតនេះមកពីលោកគ្រូមានគុណិតនេះមកពីលោកគ្រូមានគុណិតចេះច្នៃប្រឌិតវត្តបិទស្កានស្កានយើងបានសុខសានរួចពីតងតុនយើងបានសុខសានរួចពីតងតុនធម៌មាលង្ការពីរងអង្គចារោច័ន្ទសោជនអង្គពីវត្តល្អគួរកយគុណអ្នកតូចអ្នកធំមូលផ្ដុំរំទុំវត្តមានសោភ័ណ្ឌទាញភ្ញៀវទេសចរញាតញោមត្រេកអរមូលមីជុំចិត្តព្រះអង្គស្ថិតពិតក្នុងបេះដូងពងយើងវត្តយើងស្អាតល្អឋិតថេរជានិច្ចចិត្តទាំងប្រុសស្រីញាតញោមតែចូលចិត្តទាំងប្រុសស្រីយុវជនយុវតីតាយាយស្នេហាវត្តមានផ្លែផ្កាទីបរិស័ទចូលចិត្តវត្តមានផ្លែផ្កាទីបរិស័ទចូលចិត្តវត្តមានព្រះអង្គជួយស្រោចជួយស្រង់វត្តបានល្អពិតនិងមកពីលោកគ្រូមានគុណិតនិងមកពីលោកគ្រូមានគុណិតចេះច្នៃប្រឌិតវត្តបិទស្កានស្កានយើងបានសុខសានរួចពីតងតុនយើងបានសុខសានរួចពីតងតុនធัวមីលង្ការពីរងអង្គចារោច័ន្ទសុជនអង្គពីវត្តល្អគួរកយគុណអ្នកតូចអ្នកធំមូលផ្ដុំរំទុំវត្តមានសោភ័ណ្ឌទាញភ្ញៀវទេសចរញាតញោមត្រេកអរមូលមីជុំចិត្តព្រះអង្គស្ថិតពិតក្នុងបេះដូង